បាទអញ្ចឹងឥឡូវ step ទី3នេះគឺតកតនឹងការទៅ demo ឬក៏ទៅ training ភ្ញៀវបាទអញ្ចឹងដំបូងឲ្យគាត់ login password admin មកមានថាយើងបង្ហាញគាត់ណាបាទយើងប្រាប់គាត់ទៅថា user admin password admin បាទយើងបង្ហាញគាត់ទៅពីការ login ចូលបាទអញ្ចឹងពេលដែលចូលមកដល់យើងកុំអាទៅប្រាប់គាត់ឲ្យធ្វើនេះធ្វើនោះនៅក្នុងហ្នឹងណាចូលដំបូងឲ្យគាត់ស្គាល់ PS យើងយកមកមានថា step ដែលយើងចូលទៅគឺបង្ហាញ PS ឲ្យចូលកន្លែងលក់មកព្រោះគាត់ចាប់អារម្មណ៍កន្លែងលក់មុនអា city នេះគឺក្រោយទេអញ្ចឹងគឺពេលដែលបង login ហើយគឺឲ្យមានថាឲ្យគាត់ទៅស្គាល់ក្នុង PS អញ្ចឹងយើងទៅបង្ហាញក្នុង PS សិនបាទយើងចូលមកបាទអញ្ចឹងដំបូងវាឥឡូវវាខ្ញុំ close zip មួយសិនបាទដោយសារយើងបើក zip ចោលអូខេអញ្ចឹងឥឡូវខ្ញុំសូម preview មួយទៀតបាទអញ្ចឹងឥឡូវម្ដងទៀតពេលដែលបងបង្ហាញគាត់នៅក្នុង PS ហ្នឹងហើយបងដំបូងបងបង្ហាញពីរបៀបបើកវេនបាទយើងចូល open sheet បាទយើងបើកវេនមកអញ្ចឹងកន្លែងព័ត៌មាននេះគឺយើងមិនបាច់ចាំឲ្យគាត់វាយបញ្ចូលទេដោយសារវាចាប់មកអូតូបន្តិចហើយយើងបញ្ចូលគាត់តាក់ទងនឹងកន្លែង cash ខ្មែរ cash ដុល្លារនេះគឺជាប្រភេទលុយបង្កប់ក្នុង cash យើងប្រាប់គេទៅថាលុយបង្កប់ក្នុង cash ទុកអាប់ឲ្យភ្ញៀវអញ្ចឹងគាត់យល់ហើយអញ្ចឹងគាត់ថាយើងដាក់ 50000 បង្កប់ក្នុង cash អញ្ចឹងមកគឺថាយើងសួរគាត់ថាបើដាក់ប្រមាណគឺដាក់ប៉ុណ្ណឹងមកលុយក្នុង cash 50000គឺ50000អត់មានដាក់ក្នុង cash 60000ដាក់នេះ50000គឺលុយនឹងបាត់ហើយតើមកលុយដុល្លារបើគាត់មានបើអត់កន្លែងហ្នឹងបើសិនបើគាត់អត់មានទេបើចាំដាក់ក៏បានដែរលុបចោលឲ្យគាត់បើកវេនធម្មតាមកអញ្ចឹងយើងចុចគ្រីសមកបាទតមកទៀតគឺយើងអាចបើកវេនបានព្រោះ status វាចូល open ហើយបាទអញ្ចឹងយើងបង្ហាញគាត់ទៀតថាកន្លែងនេះគឺកន្លែងយើងចុចប៊ូតុង cash drawer ចុចទៅគឺ load cash មកហើយបើគាត់មាន cash ឲ្យដល់មួយសិនព្រិនណាបាទហើយនេះកន្លែងលុប invoice បាទអញ្ចឹងលុប invoice មិនសមវិញមានលក់ចេញទេបងថ្ងៃ26អូខេអញ្ចឹងនេះយើងបង្ហាញគាត់តិចមកថាកន្លែងនេះគឺកន្លែងលុប invoice បាទយើងចូលមកលុបអញ្ចឹងមកនេះ load delete ហើយបាទនឹងលុប invoice ហើយកន្លែងនេះគឺ reprint វាកែបានឡើងវិញបាទយើងចូលមកវាលុបវាកែបានមកយើងឲ្យគាត់ select ថ្ងៃទៅយើងបង្ហាញគាត់តិចតួចអញ្ចឹងមកបាទយើង select ចូលមកលុប preview ហើយតើតើនឹងប៊ូតុង print បង print នៅប៊ូតុងនេះប៊ូតុងនេះបងប៊ូតុងនេះវា print ទៅវាចេញមកតូចអានេះចេញមកវាត្រូវរបស់ PS បាទអូខេហើយបន្តមកទៀតយើងបង្ហាញគាត់តើតើនឹងអា tab ខាងលើនេះអានេះ dine in មានថាយើងញ៉ាំក្នុងហាងបាទអានេះ take away shop ចេញទៅក្រៅឬក៏គេ add on ពីក្រៅមកបាទអានេះ request bill នេះគឺវា load bill លើហ្នឹងមកពេលដែលយើងចុច print bill ណាបាទ request bill ហ្នឹងអាហ្នឹងជាម៉ណុយរបស់ PS portal ឯយើង scan QR តែអាហ្នឹងយើងបិទហើយអញ្ចឹងវាមានតែ label ឯងអានេះ new order បាទហើយនេះខ្ញុំមិនដឹងទេបាទអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញតែពីហ្នឹងទេបាទពីហ្នឹងព្រោះមានតែពីរសំខាន់មួយញ៉ាំក្នុងហាងនិងមួយខ្ចប់បាទអញ្ចឹងបើគាត់មានតុកច្រើនគឺយើងអាចចុច tick កន្លែងនេះបានវាមាន tick កន្លែងហ្នឹងណាបងសួរកន្លែងខ្ចប់ចេញក្រៅទៅឧទាហរណ៍គាត់មាន food panda មានអីទៀតចឹងអាហ្នឹងយើង tick កន្លែងខ្ចប់ចេញក្រៅហ្នឹងទៅបាទកាលនេះគាត់មានខ្ចប់ចេញក្រៅយើងចូលនេះមកហើយបន្តមកទៀតយើង select ប៉ុន្តែshop ចេញបើភេទក៏មាន food panda បង្កើត customer food panda ហើយ price code ផ្សេងគ្នាដែរដោយសារអីទីគិត service បាទអញ្ចឹងតម្លៃវាផ្សេងគ្នាអញ្ចឹងយើងបង្កើត customer food panda ហើយកន្លែង price code ហ្នឹងយើងបង្កើតមួយទៀតមកយើងដាក់តម្លៃហ្នឹងក៏ផ្សេងគ្នាដែរតែខ្ញុំចាំប្រាប់កន្លែង item តិចអញ្ចឹងឥឡូវខ្ញុំសូមត្រឡប់មកវិញបាទអញ្ចឹងឥឡូវករណីថាគាត់ញ៉ាំក្នុងហាងអញ្ចឹងគាត់ចូលតុកមកបាទអញ្ចឹងអានេះកន្លែងនេះគឺកន្លែង item ហើយនេះគឺគ្រប់របស់វាបើមានច្រើនវាទៅមុខទៀតហើយ
lại nắng á và những chọi cái con mơ mà để chọi môi pi chẳng tới rồi có những chọi chừng con này các bạn nó bị lạ lại đã bây giờ phải có tiền máu thang cái lại ní cái lại description score pram mới chẳng tới và ba bạn score pay pram chẳng tới rồi có những trong vay bậc hai này như demo có pram bạn nắng á bây giờ hai có thang lại ní discount ní cứ bài discount lơ item mùi của bán rồi có discount lơ invoice của bán discount lơ item mùi này chẳng Americano tầm mùi thì tại vì sao mà bọn cho discount từng off nắng á ở có chơi hàng crom này bạn đọc hiểu rồi chẳng bị chậm màu từng off bạn hơi cái lại vì thi ní cái này giờ mà trăm bị vô có đây tại một phép có tha tới năng pun đọc hiểu rồi tại bờ việc phép có tha bà giờ mình bờ hàng cọp mình pun đấy mà trăm select tiền rồi vì thi máu pun đọc hiểu rồi mình con màu than tiền này còn thà vì trái nhậm đại chẳng nằm bay ở việc cua hết từ xa thì bật ảnh năng tiết việc tiếp tới là discount mơ cho khơi thì chẳng đạn tới về tiếng cua mơ thì trên một hiện nan mình mất bạn số để lại discount về package form ra từ hàng chặt theo nó học tốt hàng lấy qua cái này opening là hàng còn discount này không nó hàng thì rồi chứ là nó như access thời điểm một mà anh nói to brand em ship phần tay tiếp còn phải chuyện đầy là một bạn chuyện đầy rồi vô là vậy như vậy à nên này đi theo mình thời điểm đi theo form ra hàng với cái bao của cái discount này discount thì nó đón những gương mặt tất gương mặt hai là bộ cái discount này chứ mà trăm suốt theo bởi vì xe ở bên tây ô tô một bài ở bên khung khai cho mọi này ta bởi vì ở ban tí cho nên thật phải trở lại vậy nhưng mà bây giờ thì đặt lại hai cái chuyện rồi sân từ thì sao còn lúc bây giờ chứ con sẽ ai không mà có cùng buổi quan cho nên trăm ba ngày còn lốt còn đâu ai không đó vừa là nên là thì vậy chẳng có to mà tiết ở bong ai thôi cả cất lồi phía trên cà phê kia miền từ send order rồi có print bìa hay thì cứ ta kia sẽ lại hết cất lồi giờ một cà phê á bạn chẳng phê đang có món phần năng hói cứ bong ai có cho lại cất lồi nhiều cà phê từ trình vì nó hết cho cất lồi mà chẳng nhiều có tiết cất lồi miền pì thì mỗi một hết lồi khác lồi sạch bạc nhiều có chân máu hay là tao tiết cứ lôi từ này kia EBE rồi có AC và trong một sân bạc như gặp thay chỉ EBE nhưng chẳng như ai còn vay vào châu tự lôi màu thà lấy của mỗi chuyện sao sắp cho ai còn vay mất và rồi có ai còn chuyện lươn ấy các bạn này nhưng mình ra lại vay và lấy dân vay vào chỗ mà nó á mỗi tiết dân dân chuyện tự lôi lên này ở vùng mùi la chấm vùng mũi hay sao tôi thôi là còn nói chỉ không ai tại việc mình không ai đàn này nó máy chỉ phải hỏi mà phần này chẳng phần năng mắt cứ bị smartphone này lại cái trái như này đi áp lôi áp và chẳng phần năng mắt cứ có ai chơi ca print bài bàn này và cái lại nó như ai tham tiền bàn thừa ban mong bạn diện đã vinh đã ấy tới thèm bàn tiền ấy chẳng nhiệt form miền thì siêu nó cứ ấy nó chừng một buổi lá hai tôi chỉ lôi mai đấy cứ một pì mình ấp mình vì con pì bạn hai bài khơi như cái việc lẹt vời nhé nó bảo kìa trong bàn nó dừng lại về đá cả này tha ở lấy kìa trong màu lẹt chân đi đây về cọp mưa được một hạt cái kề trắng bò cho xịt thình mình máu này bật tận mình máu dừng trên một cái áo sần bọn cho setting hay dân giờ POA location setting như bọn control này chẳng bà có cho ai biết lẹ và toát tới những độ thích với món cứ lấy control này bà hay cái lại ní cứ cái lại xô là bé không ai mà tay xa đã thích tới việc cho bạn đi trong những mọi trong căn này còn ai thích cho của nhé là bé không ai cứ bà hai chung nhẹ cất lôi ấy chứ lại là bé đó từ thòng nãy giờ là cashier tại bà không ai mà cất lôi như thế chẳng lấy dân thích kỹ năng mất trong môi mắt và lấy dân từ mưa mà đầu tiên chẳng nhung châu kia mà
nhưng mà hai con này tới bay buôn tờ lót tới còn vô là bà lấy em cho đại tập TP đi mà chắc em cho lại cái lôi má một đòn tiết bà chắc mấy nhưng mà hai nhà tôn kia từ tôi lôi khe lôi chủ ở phóng lôi khe phòng mấy nhắc pi á và cả này mua tiết và sân 3 tháng ở cái hệ buôn lá cột năng chắc nhưng mà trăm chuyện lên đấy cả ba này ở còn chuyện lên nè chuyện nữa cái lại USD nó mới bị chậm mà buồn đưa lại mà cái lại này cứ dương sinh lại với năng em ấy thì trong second screen á và chắc nhưng mà gặp có tiền này năng tại bà có trong S anh nó to sinh cái này rồi bạn xung quanh anh liên mua tiền tiền hay là liên tới sao mà từ khoai chứ bạn là đây là cái print nó hay mà thì rồi thịt chẹt ấy ở anh bao nhiêu nhiều sticker mình nó nhận được đứt cái bật ra lên là hàng anh cái mảng thì rồi đó vì cái bật ngồi cho lòng kia đó mình nó như bao nhiêu nhiều miễn ta bọn tầm thường tại toàn đại nhiều pra nhiều thơ đại nhiều nó khang total từ bằng 6 nó là chuyện cho cái về cái bạn anh hay cái system gì anh nó print là cái sticker thì là sticker và nó cho lại sell order và tha nó dương tầm thơ mây á tại ở toàn bản đại nhiều pra thì tại vì một viên này và tại nhưng tay tới đa hỏi lột score lột ấy anh bật bàn chứ nơi lấy sell order này và nó dương từ add file ấy mà chỉ muốn một cái đăng qua sự mấy việc ở những cái vậy và chẳng hạn cái viên này bữa nay lúc tới thì sẵn tiền này họ miền nó kim vị thì thay cái tính đọc cái đấy này mắt như score nó score vì muốn dương send order ấy cứ trên tạc đá thì ship mau thì này nó sẽ gọi là tôi như là bên bật dùng tiền ok rồi chắc là nhung xong bật đạch mà với cái bật lòng tiền nó chắc mấy nhung chạy được nó cứ bị chậm mà chẳng ấy cả này một tiết lôi nam khe đã lôi lướt bán thả lợi buôn lá đây lòng đã một phê lá cứ bật ở bàn đấy lộn rồi lôi không vì một phê lôi nam khe ta một phê lôi khe nó dân anh áp bàn ở phía bên bán á tôi thả lấy cái buôn lá mà tay cái oi cái đã đọc lại chẳng mà cái đọc làm á chẳng như tôi áp cái của mùi lá rồi tôi vì mất buôn phòn bạn ok bạn chẳng là lấy nè bài mơ mấy khen cái đó nó nhưng bật bát này lấy việc ấp trình màu thì việc tới mót đánh màu bạn và ta lại đi sẽ bên là bạn hàng rồi score mà thế đó bạn hai này là tua đọc là phải apk với tôi mua là tôi có tôi mua lá tôi có pi mất buôn bỏ bạn nó cái bóng to này nè chẳng nhưng cho quạt mơ bay buôn đó hay quạt trực thun còn đó đó về quạt cho lụa ấy chẳng trực tay hay chẳng đấy bạn về quạt trực tay ha là quạt ăn ok ha chẳng bong cho lại bật về bật quạt tẹt tông cả bật về bạn bật về nó người riêng bật về riêng bạn ơn tí còn tha vậy dương ví dụ có tha lấy tẹt to ngạc hàng lên này ấy form miền tụ từ này về bao giờ mà bên lũa bạn hay bắt mà tiết cứ chia ấy form miền lôi được con không khe đại dân đã bật mình việc còn chân tới bà lời con khay đã pramen riết rồi lá sồn chẳng bao giờ chia đô la bây đọc pi lá chuyện 50 hay dương lụa srop ban pin vói bà tô tá phần nét bà discount nhưng là tua ban phần nét hay nó sao phần nét hay bánh khơi lại net xe rồi khi mà đôi khi xa bà dương miền vì thi tiết vì cột này chẳng đó tại bởi vì miền tích cứ lột mà chẳng là ấy thì có thằng net xe lên phần nét hay dùng một viết smart bi này nữa và hay tao nói thì mình lọc này cứ mình lọc lôi ở thế kia phải có chẳng má lôi thế kia nhưng tôi mang vào mùi là bà hay net khai thì siêu nó cứ giờ tôi bán phần này mình hay dùng món đấy giờ bì nó này bì đại dân lụa sọc nó những đồng với xi má dân từ tôi bán lôi khai đại dân tôi bán lôi phần này mình thấy dân lụa bán bật bánh và phần này lôi buôn là chơi sam sập này đây giờ tôi bị nhiều á dạ cất lôi không khai sọc về giờ cái lối trong ai là cái hay ở đây bằng ở đây
អានេះលុយព័ត៌មានលុយដែលយើងទទួលពី ABA $6បាទហើយអានេះគឺជាប្រភេទ cash receive មានថាជាសាច់ប្រាក់ដែលយើងទទួលពីភ្ញៀវមកអញ្ចឹងយើងបានពីភ្ញៀវ 4.30 អាហ្នឹងយើងរង្វាន់របស់វានេះ B ដកនឹង C មកនេះដកអា ABA ហ្នឹងចេញទៅអានេះសរុបដក ABA ចេញវាម្សិលលុយ cash បាទអញ្ចឹង 4.30 បាទហើយបន្តមកទៀត total នេះដល់ total in introver មានថាហ្នឹងលុយក្នុង cash សរុបទាំងលុយយើងលក់បានពីភ្ញៀវហើយនឹងលុយដែលយើងបង្កព្រឹកមិញប៉ុន្តែគិតចូលលុយ ABA ណា ABA វាណាន cash ហ្នឹងទៅផ្សេងហើយបាទអាហ្នឹងយើងរាប់ដល់ពេលរាប់លុយឲ្យ cashier គាត់រាប់លុយបាទអញ្ចឹងលុយសរុបវាគឺ16.80 ហើយកន្លែងនេះគឺ total cash out មានថាយើងរាប់ចេញមកក្រៅបានប្រហែលតែយើងអត់បានរកគឺវានៅ0ទេបាទហើយ different cash នេះមានថាលុយលំអៀងឬក៏លុយបាត់លុយចេញពី cash បាត់ 1000 2000អីចឹងណាប៉ុន្តែយើងអត់បានរាប់ទេអញ្ចឹងកាលណាយើងរាប់លុយយើងរាប់ចូល100នេះ cash out detail យើងចូលកន្លែងហ្នឹងមកហើយយើងឲ្យគេរាប់មក cashier អូតោះថាឥឡូវគាត់រាប់ទៅ50000មានមួយស្លឹកបាទយើងដាក់ប៉ុណ្្នឹងមកវាលោតវាដកមកទៀតហើយវាបានប៉ុណ្ណេះគេលោតចំនួនមក total ដែលយើងរាប់ហ្នឹងបាទអញ្ចឹងគាត់រាប់ទៀតរាប់នេះ5000ដាក់សូនមកវិញសិនហើយដាក់50000នេះវិញអូខេបាទមានកណ្ដាស់ផ្សេងទៀតបាទអាហ្នឹងអាស្រ័យលើក្នុង cache របស់គេមានកណ្ដាស់ប្រមាណឲ្យគេរាប់ប៉ុណ្ណឹងមកបើថាមានកណ្ដាស់1002លឹកយើងវាយ1002លឹកចូលនេះមកសុំតទៅតកន្លែងរាប់លុយបាទអញ្ចឹងឲ្យគាត់រាប់មកចំនួនប្រមាណអីប្រមាណគឺដាក់ចូលថា$10មានមួយលឹកដាក់មួយហ្នឹងមកបាទអញ្ចឹងឥឡូវឃើញវាលែងចេញសញ្ញាដកតែចេញលុយលើសមានថាក្នុង cache ហ្នឹងវាលុយលើសវិញវាអត់ចេញដកទេតែមកក្នុងករណីថាវាស្មើ0អញ្ចឹងមានថាលុយហ្នឹងអត់បាត់ទេអត់ចេញសញ្ញាដកតែមកករណីចេញសញ្ញាដក$3មានថាបាត់លុយ$3តោះនេះបាទចឹងឥឡូវខ្ញុំដាក់ឲ្យស្មើមក$3វាបាទឥឡូវបន្តថាឥឡូវវាសល់0.02អញ្ចឹងវាលំអៀងប៉ុណ្ណឹងអត់អីអាចបិទវេនបានតែករណីថាវាលំអៀងច្រើនហ្នឹងឲ្យគ្នាគាត់ឆែកមើលទៅថាបាត់លុយអត់បាទអញ្ចឹងប៉ុណ្ណឹងមកយើងអាចធ្វើការបិទវេនបានហើយបាទហើយកន្លែងនេះគឺព័ត៌មានមួយចំនួនថាឥឡូវគាត់ចង់ print លើប្រភេទវិក័យប័ណ្ណទទួលជា ABA ឬក៏ AC វានៅនឹងកន្លែងនេះ non cash invoice អានេះ invoice list គឺ invoice សរុបបាទខ្ញុំចង់ឲ្យគាត់ print សរុបជាព័ត៌មាន receipt បែបហ្នឹងមកឲ្យគាត់មើលទៅហើយអានេះគឺទៅលើ invoice ដែលយើងបានលុបបាទអានេះជា item list មានថាថ្ងៃហ្នឹងយើងលក់បានប៉ុន្មាន item អញ្ចឹងវាមាននៅហ្នឹងហើយយើងអាចឲ្យគាត់ print បាទចំណុចទីដល់ពេលគាត់ឡើងលុយហើយគាត់ថាគាត់ច្រឡំ duplicate invoice ដើម្បីពីរដងបាទគាត់លុបនៅលើគេឯងហ្មងបានលុបបានបងយើងមានកន្លែងលុបបាទអញ្ចឹងលុបយើង back មកវិញមកបងអាចចូលកន្លែង delete invoice បាទយើងលុបបាយលើបាទយើងថាភ្ញៀវតែម្ដងតែគាត់ច្រឡំបាយពីរដងចេញមកពីរដងអាហ្នឹងក្នុង PS អត់មានផុសអត់មានពីផុសអីណាទៀតហ្នឹងអត់ទេបងទៅហ្មងបាទលុបទៅហើយដោយសារគាត់អត់មានតាក់ទងនឹងការកាត់ stock អីចឹងបើចាំផុសក៏បានដែរមានថាគាត់តែលក់ទេបាទអញ្ចឹងមិញខ្ញុំចូលមក close shift ឥឡូវខ្ញុំ close shift សិន10ឡើងមកហ្នឹងចុចឲ្យមិញបាទសល់5ចុះឲ្យលំអៀងប៉ុណ្ណឹងបាទអញ្ចឹងបន្ទាប់មកខ្ញុំចុច click ឲ្យ confirm មួយទៀតមក
ចឹងយើងទទួលបានព័ត៌មានបែបនេះពេលដែលយើងបិទវេនណាបាទអញ្ចឹងព័ត៌មានបិទវេននេះមើលយល់ទេព័ត៌មានបិទវេនហ្នឹងវា load មកអញ្ចឹងដំបូងអានេះcache in នេះគឺ admin មានថាអ្នកបើកវេន admin បាទនៃបច្ឆាថានេះលុយតម្កល់ក្នុង cache ដែលយើងដាក់ព្រឹកមិញបាទដាក់តម្កល់ទុកឲ្យភ្ញៀវហ្នឹងប៉ុណ្ណឹងបាទនេះចំនួន invoice យើងបានលក់សរុបប៉ុណ្ណេះហើយ sub total យើងបានប៉ុណ្នេះបាទហើយ discount ប៉ុណ្ណេះហើយនៅសល់ក្រោយពី discount សល់ 10.30 ហើយបន្ទាប់មកទៀតប្រភេទលុយ cash បាទ cash sale នេះគឺ$4បាទ AQR នេះ$6មិនស្មើ$0 អញ្ចឹងវាសរុបបានប៉ុណ្ណេះនៅក្នុង cash ហ្នឹងណាមានថានេះ16.80នេះគឺវាសរុបទាំងខាងលើនេះមកដែរអីជប់ដល់អូខេហ្នឹងចង់វិញខ្លួនឯងបាទអញ្ចឹងអាហ្នឹងវាសរុបនៅក្នុង cache មកដែរសរុបទាំងយើងទៅលក់បានពី A ហើយនឹងលុយខាង cache ខាងក្រៅហើយនឹងសរុបលុយអង្គខាង cache ហ្នឹងបាទតោះហ្នឹងកន្លែងហ្នឹងបាទហើយយើង print ហើយយើងជួយសឡឹងមើលទៅថាយើងអត់យល់ទៅណាអាចសួរខ្ញុំបាទថានេះព័ត៌មានលុយរាប់ក្នុង cache លើ500មាន2លឹក1000មាន2លឹក2000មាន2លឹកអីចឹងទៅបាទហើយនេះគឺយើងអាចឲ្យគេ approve cashier ទៅរឿងគេសញ្ញាអញ្ចឹងទៅណាវាទូស្គាល់ថាឥឡូវប៉ុណ្ណឹងបានប៉ុណ្ណឹងបាត់លុយប៉ុណ្ណេះអញ្ចឹងទៅឬក៏ដក5ប៉ុណ្ណឹងគេគិតថាមិនអីទេអាចចប់ហ្នឹងគឺចប់ហើយបាទបងចង់គាត់គាត់ចង់លក់ឲ្យគាត់គាត់ print គាត់ចង់បាន print ជា item របៀបថាគាត់លក់ item បានប្រហែលដើម្បីកុំឲ្យបាត់ stock ជាកាយប័ណ្ណចឹងជា PDF ហ្នឹងអូបើបងចាំបានអញ្ចឹងបាទឥឡូវយើងបិទវេនហើយណាហ្នឹងវាបិទវេនហើយអញ្ចឹងបើបងចង់បានអាព័ត៌មានវេនមិញហ្នឹងយើងចូលដល់10នេះ10 list បាទចូល10 list មកបើអាច search ឈ្មោះលេខ ID នេះក៏បានឬក៏ចូលមកនេះ search ថ្ងៃខែក៏បានដែលយើងលក់ហ្នឹងបាទអញ្ចឹងអានេះដែលខ្ញុំលក់មិញណាបាទនេះឃើញទេអញ្ចឹងមកអាចចូលមកកន្លែងនេះចូលកន្លែង edit នេះខាងក្រោមបិចហ្នឹងបាទ edit ខាងក្រោមនេះមកនេះបងអាចចូលមកកន្លែង item list អញ្ចឹងមានថាគាត់លក់ឲ្យបានប៉ុណ្ណេះ item នេះចូល print មកនេះវា load ជាងចាហ្នឹងវា print ជា file ឲ្យយើងមកបាទ print មកចុច print ទៅវាទៅហើយមានថាឥឡូវបាន3យ៉ាងប្រភេទ I ហ្នឹងមានប៉ុណ្ណេះបាទហើយនេះគឺក្រោយពេល discount នេះហើយវាសរុបហើយមាន VAT នេះដោយសារវាមានជា default ចឹងមកជាប់វាអត់អីទេបាទសួរចឹងតើតើនឹងការឆែកមើលរបាយការណ៍លក់បាទអញ្ចឹងយើងចូលមកកាន់ report មកបាទហើយយើងអាចរើសយក point of sale នេះបាទហើយបន្តមកទៀតsale register បាទ sale register នេះគឺវាបង្ហាញទៅលើ invoice ដែលយើងលក់បានបាទហើយកន្លែងនេះគឺតើតើនឹង option របស់ report យើងអាចចូលកន្លែង report ណែនេះមកយើងយកជា summary ឬក៏ detail យ៉ាងទៅតាមយើងចង់មើលយើងប្រាប់គាត់ថាតាមយើងចង់មើលទៅវាជាទម្រង់ format report ប៉ុន្តែទិន្នន័យគឺវាអត់ខុសគ្នាដូចគ្នាទាំងអស់បាទអញ្ចឹងឥឡូវយក summary មកហើយបន្តមកទៀតកន្លែង date មានថាគាត់ចង់មើលពីថ្ងៃណាដល់ថ្ងៃណាយើងប្រាប់គាត់អញ្ចឹងមកថ្ងៃទី1ដល់ថ្ងៃទី27ហ្នឹងទៅចង់មើលមួយខែពេញអញ្ចឹងទៅបាទហើយបន្តខាងនេះគឺយើងអាច select date select location select employee តាមគាត់ទៅប៉ុន្តែពេលចាំយើងឲ្យគាត់រើស all អញ្ចឹងទៅហើយបើគាត់ចង់ select យើងតាមរបស់គាត់ទៅបើគាត់ចង់ select ណាបាទហើយយើងចុច preview បាទនេះគឺជាព័ត៌មានលក់ដែលយើងលក់ថ្ងៃតាំងពីថ្ងៃទី1នេះព័ត៌មានលក់ហ្នឹងយើងលក់តាំងពីថ្ងៃទី1ដល់ថ្ងៃទី27ហ្នឹងព័ត៌មានដែលយើងចង់មើលប៉ុន្តែជាក់ស្ដែងយើងលក់ត្រឹមថ្ងៃទី26ដល់ថ្ងៃទី27ទេបងសុំធ្វើក្រោយទីអាកន្លែង location ហ្នឹងមានន័យថាគាត់អាចរើសសាខារបស់គាត់មែនបាទ
មានថាគាត់បង្កើតពីសាខាគឺក្នុងវាលោត2ឲ្យយើង ចឹង គាត់ តែ thích គាត់ ចឹ ច ង ង់ បា បាន នសាខាមួយណាគាត់រើខ្លួនឯង បាទហើយឡើយ employee ដូចគ្នាដែរ employee ហ្នឹងគឺ admin của អ្នកលក់គឺវាចេញបោះ admin រាល់ទេអញ្ចឹងតើតើនឹងកន្លែង report sale register នេះគឺវាសាមញ្ញទេគឺមានថាវាបង្ហាញទិន្នន័យ date លេខ invoice general customer តើតើនឹងtotal amount បាទហើយហ្នឹងយល់ទេបាទអានេះ discount អានេះប្រភេទ VAT ពន្ធអីទេអាហ្នឹងយើងមិនបាច់ទេយើងបញ្យល់គាត់ថាហ្នឹងវាជាតួលេខរបស់ VAT ចឹងទៅបើយើងអត់បានដាក់ទេក៏វា0ដែរបាទអានេះ net include VAT មានថាពេលដែលយើងអត់មានថាវា include ជាមួយ VAT ហើយគឺប៉ុណ្្នឹងតែជាក់ស្ដែងបើយើង add 10% គឺមិនមែនប៉ុណ្្នឹងទេចាអញ្ចឹងណាបាទហើយនេះគឺ net amount ហ្នឹងគឺយើងលក់បានប៉ុណ្្នេះបាទអានេះ total receive ហ្នឹងខុសពី net amount មានថា4គឺ4តែដល់ពេល receive ថតថាគេឲ្យក្រដាស់5គេឲ្យក្រដាស់$5អញ្ចឹងវាមិនមែន$4អញ្ចឹងមានថានេះគឺជាព័ត៌មានទទួលលុយពីភ្ញៀវឥឡូវមានកន្លែងណានេះទៅថាឥឡូវនេះ net sale អញ្ចឹង net sale ហ្នឹងយើងលក់ទៅលើ invoice ចុងក្រោយហ្នឹងតែ$4ទេប៉ុន្តែយើងទទួលលុយគេបាន$10ហើយអាប់ឲ្យគេវិញប៉ុណ្ណេះ$6អូខេតោះណាបាទអញ្ចឹងកន្លែង receive នេះគឺtotal receive នេះគឺយើងទទួលលុយពីភ្ញៀវហើយនេះឆាចនេះគឺលុយអាប់ឲ្យគេអញ្ចឹងសរុបមួយខែហ្នឹងយើងបានលក់យើងអាប់លុយគេបានប៉ុណ្ណេះទទួលប៉ុណ្ណេះហើយអានេះចុងក្រោយយើងអានេះលទ្ធផលដែលយើងលក់បានប៉ុណ្ណេះបាទអា status open នេះគឺដោយសារតែបើគេផុសវាលុតផុសមកតែដោយសារគេអត់មានប្រើ stock អីទៅមិនបាច់ទេបាទហើយនេះដូចគ្នាដែរ daily sale នេះយើងចុចឲ្យគាត់មើលទៅ daily sale ហ្នឹងវាមានអីខ្លះបាទយើងចុច preview មកតែហ្នឹងវាបង្ហាញតាមថ្ងៃវាសរុប include ចូលណាវាសរុបមួយថ្ងៃមកវាមានរីដូចមិនទេឃើញមាន11 invoice មាន2 invoice តែហើយតំណែងដូចគ្នាទេបាទតំណែងចេញមកដូចគ្នាទេប៉ុន្តែវាខុសគ្នាតែមកទៅនឹង monthly sale នៅក្នុងប្រចាំខែតែដូចគ្នាបាទ monthly sale ទៅនឹង sale by item នេះ sale by item នេះថាយើងលក់បាន item ណាខ្លះយើងអាចមើលតាមនឹងបានដូចគ្នាបាទអញ្ចឹងខ្ញុំ select មកបាទវាបង្ហាញមកប្រភេទ item គ្រប់មួយនេះយើងលក់បានប៉ុណ្ណេះហើយសរុបប៉ុណ្ណេះតែហើយយើងបង្ហាញគាត់ត្រួសអញ្ចឹងទៅយើងបើគាត់ឆ្លើយអំសួរទៀតថា authorization log នេះមានថាសកម្មភាពដែល user គាត់ប្រើប្រាស់ក្នុង system មានថាឥឡូវខ្ញុំចង់មើលគេលុប item ឬក៏បាទឥឡូវខ្ញុំ add item ចង់មើល action របស់គាត់ដែលគាត់ add item មានអីខ្លះយើង select authorization នេះមកហើយយើងរើសយក add item ហើយយើងចុច preview មើលអញ្ចឹងវាចាប់សកម្មភាពដែលគេ user ប្រើប្រាស់នៅក្នុង PS របស់យើងនេះបាទហើយតើតើនឹង PS settlement នេះគឺវាបង្ហាញជាលក្ខណៈ file Excel បង្ហាញជាលក្ខណៈ file Excel ហើយវាបង្ហាញទៅលើទឹកលុយដែលយើងទទួលពី cash AFA CAC លើហ្នឹងអញ្ចឹងឥឡូវខ្ញុំបង្ហាញឲ្យមើលទៀតនេះ format មានច្រើនបាទអញ្ចឹងខ្ញុំយក format ទី1មកដាក់ download ចុះបាទអញ្ចឹងឥឡូវខ្ញុំចូល file Excel បាទអញ្ចឹងវាចេញព័ត៌មានបែបនេះមកឲ្យយើងឆែកមើលបាទអញ្ចឹងឥឡូវថតតាមឥឡូវ invoice ទី1មាន4 amount បាទទទួលជា cash បាទ cash ខ្មែរឃើញទេវាបង្ហាញអញ្ចឹងវាបង្ហាញឡើង detail បាទហ្នឹងថា$4ហ្នឹងទទួលចេញពីណាចេញពី AFA ឬក៏ AC យើងអាចមើលក្នុង PS settlement ហ្នឹងបានអាហ្នឹងគាត់ងាយស្រួលក្នុងការពេល summary មើលទៅស្មើមក sum បូកអីម៉ានទៅមកអានេះយើងឧទាហរណ៍គាត់មើលចឹងទៅថាអាហ្នឹងគេធ្វើដើម្បីអីបាទហើយបន្តមកទៀតតើតើនឹង PS settlement daily គ្រប់នេះដូចគ្នាជាតម្រង report ដូចគ្នាទេ
បាទហើយបន្តមកទៀតតើតើនឹងគ្រប់ profit buy item នេះអានេះបើគាត់មើលអត់ជាលទ្ធផលឯសារអីគាត់អត់បាន link ជាមួយនឹង account ការគ្រប់ profit ហ្នឹងមានថាភាគរយនៃការលក់របស់គាត់មានថាក្នុងមួយ item គាត់លក់ចំណេញបានប៉ុន្មានភាគរយគេមើលបែបហ្នឹងវិញណា តែនេះបើយើងអត់ set ថ្លៃដើមរបស់គាត់ហ្នឹង បាទអត់មានថ្លៃដើមទេគឺចេញ 100% មកដូចថាឥឡូវគាត់ចង់ set អានេះ set អត់ set ត ថាឯឡាតេអញ្ចឹងគាត់លើក6000ហើយដើមគាត់4000ហើយនឹង set អត់ set បានហៀគាត់ថា link មួយ chat account គ្រប់chat account ខក0មានថាយើងបើទិញចូលហើយយើងបាទយើង set នៅក្នុង item ហ្នឹង chat account ខក0នេះចាំបានដល់ពេលយើងលក់អញ្ចឹងវាអត់មានថ្លៃដើមទេគឺgross margin វា 100% មានថាយើងលក់ចំណេញ 100% មកព្រោះវាថ្លៃដើមខ្ញុំនិយាយតាមមកថាតើនៅ account ហ្នឹងគាត់ទិញយ៉ាងគេគាត់ទិញ account ចំណូលអានេះវាស្មើនឹង PN គាត់យើងលក់ account ចំណូលអញ្ចឹងមានតែលុយចំណូលដែលគាត់ប្រាលក់បានមួយកែវបើលុយគាត់សរុបទេដល់ពេលគាត់ចាក់នឹងចំណេញខាគាត់ទៅទិញ account ចំណាយមួយទៀតទៅមាន set អត់គាត់បានយល់តែនេះគាត់ទិញមួយចំហៀងទិញតែចំណូលចំណាយដល់ហ្នឹងគាត់ប្រាលក់ហ្នឹងបាទអាហ្នឹងគាត់មានថាគាត់បញ្ចូល stock គាត់បញ្ចូល stock ហើយគាត់ផុសទៀតមានថា item ហ្នឹងតបញ្ចូលតផុសមកវាមានមកវាចាក់តែខ្ញុំចង់សួរតែចេះទៀតថាគាត់អត់ធ្វើ stock ទេគាត់មិនទិញ stock ក៏បានដែរគាត់គាត់ទិញ account ចំណាយមកយើងថាបើក table chat account មួយទៀតមកបាទ GL ហ្នឹងហើយអញ្ចឹងយើង set ហ្មងថាឥឡូវអាយឡាតេគាត់មួយគាត់លក់ទូវាថា$2បាទអញ្ចឹង cost របស់គាត់តាមរៀបខាងកាយទេគាត់ចំណេញខាងកាយនៅក្នុងហ្នឹងយើង set fit យកហ្មងអញ្ចឹងដើម្បីឲ្យវាគាត់រាំងអា gross profit នេះទៅយើងមានទិន្នន័យថាគាត់ចំណេញម៉ែគាត់លក់បានម៉ែគាត់ចំណេញម៉ែបាទយល់ហើយដល់ពេលបោះរៀងគាត់និយាយមួយទៀតទិញមួយទៀតទិញអា inventory នោះបាទយើងកាត់ cost ខាងឥឡូវគាត់ប្រើអត់ស្គាល់ម៉ែស្អីណាបាក់ពូម៉ែកាហ្វេម៉ែអញ្ចឹងអានោះយើងកាត់ផ្សេងទៀតគឺត្រូវទិញមួយទៀតទាំងអស់ទិញ3តែពីចឹងកាហ្វេវាពិបាកក្នុងការ set cost តិចដោយសារកាហ្វេវាជាប្រភេទ inventory បាទពីចាអត់នេះ set ប្រភេទ inventory ទេបានយើងអាចមើល cost បានមិនថាយើងទិញចូលមកលក់ចេញមកយើងត្រូវ DN មើលទៀតបាទតែប្រភេទ inventory កាហ្វេនេះអានេះគឺភ្ញៀវពីចាគាត់អត់ទៅទេពីចាគាត់គិតថារឿងយើងគ្រូសំអាកែគាត់ជិះគុណលំឯងទេបាទវាគេឲ្យថំគាត់ស្រួលគាត់នឹងមកកែគាត់ចំណេញ5កែចំណេញរៀលអញ្ចឹងគាត់លក់100កែចំណេញ50រៀលចំណេញប៉ុន្មានអញ្ចឹងគុំយ៉ាងយកទៅដោះគោអីហ្នឹងគាត់ហាត់រួចអស់ហើយនឹងគេគិតហើយវាស្រួលហ្នឹងហើយមួយទៀតបើបងថាបើហ៊ានចូលទេម្លងអានឹងចោលទេហ្នឹងហើយយើងអត់គាត់មើលតែ daily set បាទថាមួយថ្ងៃគាត់លក់10000កែតែគាត់ថាបើសិនជា cross profit ហ្នឹងលោកកែគាត់ទិញចំណាយមួយទៀតបាន view បានអញ្ចឹងតែន័យវាអត់ត្រូវទេបាទតែយើងលក់គាត់ថាខ្លាច់លោធ្វើអត់ត្រូវកាហ្វេព្រោះកាហ្វេវា inventory វាពិបាកធ្វើអាកន្លែង cost តិចព្រោះតែតើនឹងអាទិញចូលហ្នឹងព្រោះ inventory បានយើងអាចបាយចុះក្នុងប្រឆេះចូលឲ្យបានតែពេលអា inventory អាហ្នឹងលក់មិនក៏បានដែរលក់អត់ stock ក៏លក់បានដែរអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេហើយតើតើនឹង chicken history នេះគឺអាហ្នឹងវា print ទៅផ្ទះបាយបាទតែមានច្រើនជាងហ្នឹងទៀត